បាទជំរាបសួរបងទាំងអស់គ្នានេះជាប្រអប់សម្រាប់ដាក់ប្រដាប់ឆ្លាក់នេះជាដែកចម្លាក់ដ៏សំខាន់មួយដើម្បីយកទៅឆ្លាក់នៅលើផ្តិលដែលឆ្លាក់យ៉ាងប្រណិតកម្មវិធីនេះឧបត្ថម្ភធំដោយក្រុមហ៊ុនទេសចរ Nelin Star មានរៀបចំដំណើរកម្សាន្តក្នុងស្រុកក្រៅប្រទេសកក់សម្បត្តិយន្តហោះធ្វើប៉ាសពតធ្វើវីសាតវីសាកក់បន្ទប់សណ្ឋាគារនិងជួលរថយន្ត Nelin Star ជាដៃគូដំណើរកម្សាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នក Nelin Star បម្រើសេវាចេញពីបេះដូងយើងឃើញមានរូបគោរូបព្យួរស្រែហើយចម្លាក់ពណ៌ជំវិញនេះសុទ្ធតែជាផ្កាដែលលៀនចេញមកយ៉ាងល្អប្រសើរអ្វីខ្ញុំចង់និយាយខ្ញុំចង់ជម្រាបថានេះគឺជាផលិតផលដែលកើតចេញអំពីការប្រឹងប្រែងរបស់អ្នកជំនាញហើយផលិតផលនេះបើយើងនិយាយជាភាសាអង់គ្លេសគេហៅថា product ដែលមានគុណភាពកើតចេញពីការច្នៃប្រឌិតកើតចេញពីការគូរវាសកើតចេញអំពីការប្រមូលផ្សំនៃវប្បធម៌បង្កើតទៅជារូបភាពដ៏ល្អមួយទុកសម្រាប់កូនខ្មែរមើលអញ្ចឹងផ្តិលមួយគឺបើមានទំហំធំគឺតម្លៃមិនក្រោម$2000ទេហើយសួរថាតើថ្លៃទេបើយើងស្ដាប់មួយផ្លែតអាចថ្លៃយើងអាចយល់ថាថ្លៃប៉ុន្តែបើសិនជាយើងស្វែងយល់អំពីប្រតិបត្តិការដើម្បីផលិតផ្តិលឆ្លាក់ដ៏ប្រណិតមួយគឺប្រហែលជាយើងនឹងបដូរការគិតថាវានឹងមិនថ្លៃទេដោយសារតែពេលវេលាចំណាយពេលវេលាយូរ2ទៅ3ខែហើយការឆ្លាក់គឺមានភាពប៉ិនប្រសប់និងមានប្រណិតភាពយ៉ាងល្អប្រសើរហើយទន្ទឹមនឹងទេសោតគឺមិនមែនចំណាយមនុស្សតែម្នាក់ដើម្បីអាចឆ្លាក់ផ្តិលដ៏ល្អនឹងបានទេដូចគ្នាចឹងដែរការធ្វើជំនួញការរកស៊ីផ្នែកសេវាកម្មឬក៏ការដាក់លក់នៅផលិតផលនៅលើទីផ្សារយើងទាមទារឲ្យមានការកំណត់គោលការណ៍មួយឲ្យបានជាក់លាក់ក្នុងការផលិតនៅផលិតផលហ្នឹងឲ្យមានគុណភាពដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់អតិថិជនហើយអតិថិជននឹងទៀតសោតយើងមិនអាចកំណត់មនុស្សប្រជាជនខ្មែរយើងដល់6.35 លានអ្នកជាងនឹងថាជាអតិថិជនទេយើងត្រូវតែកំណត់គោលដៅនៃអតិថិជនថាតើផលិតផលរបស់យើងបែបហ្នឹងតម្លៃប៉ុណ្ណឹងគុណភាពប៉ុណ្ណឹងតើនរណាជាអតិថិជនគោលដៅរបស់យើងចាំបាច់តែយើងអាចទាញយកចំណែកទីផ្សារបានដោយរបៀបម៉េចសំណួរទាំងអស់ហ្នឹងហើយដែលយើងទាមទារត្រូវការសួរហើយយើងផលិតនៅផលិតផលមកយើងដាក់ឲ្យចំទិសដៅនៃអតិថិជនដែលយើងត្រូវលក់ជូនគាត់ហ្នឹងទើបអាចធ្វើឲ្យផលិតផលរបស់យើងដំណើរការបានល្អហើយយើងមានចរន្តសាច់ប្រាក់រត់ហើយធ្វើឲ្យចំនួនរបស់យើងនឹងអាចទៅមុខបានឡើយជាការចាំបាច់ណាស់ដែលយើងត្រូវកំណត់អំពីគុណតម្លៃនៃផលិតផលយើងត្រូវយកនៅគុណតម្លៃហ្នឹងមកអួតជូនដល់អតិថិជនរបស់យើងជៀសវាងដែលយើងទម្លាក់តម្លៃប៉ុន្តែផលិតផលស្នាដៃខ្វះគុណភាពបាទសូមអរគុណច្រើនកម្មវិធីនេះឧបត្ថម្ភធំដោយក្រុមហ៊ុនទេសចរ Nelin Star មានរៀបចំដំណើរកម្សាន្តក្នុងស្រុកក្រៅប្រទេសកក់សម្បត្តិយន្តហោះធ្វើប៉ាសពតធ្វើវីសាតវីសាកក់បន្ទប់សណ្ឋាគារនិងជួលរថយន្ត Nelin Star ជាដៃគូដំណើរកម្សាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នក Nelin Star បម្រើសេវាចេញពីបេះដូង